បាទស្វាគមន៍បងប្អូនថ្នាក់ទី12អញ្ចឹងមុននឹងចូលរៀនកម្មវិធីទី12យើងចាប់ដើមសិក្សាអំពីទ្រឹស្ដីសិននៅក្នុងខ្មែរក្នុងភាសាខ្មែរគេអត់និយាយទ្រឹស្ដីបត់ទេគេប្រើពាក្យទ្រឹស្ដីអញ្ចឹងនៅក្នុងហ្នឹងគឺយើងរៀនដំបូងមុននឹងចូលទៅសភៅពុំមុននឹងចូលសភៅពុំគឺយើងរៀនពី theory ទ្រឹស្ដីនៃអសសិលអសសិលវាជាផ្នែកមួយនៃអសសាសអញ្ចឹងក្នុងហ្នឹងមុននឹងចូលអសសិលយើងសិក្សាពី background របស់វាបន្តិចភពដើមវាពេចគឺតកតងនឹងភាសាយើងរៀនមេរៀនភាសាចឹងស្អីក៏ដោយសិក្សាពីអ្វីក៏ដោយត្រូវស្គាល់និយមន័យចឹងក្នុងនោះតើភាសានិយមន័យវាយ៉ាងម៉េចភាសាគឺជាមធ្យោបាយមួយប្រភេទដែលមនុស្សបង្កើតឡើងសម្រាប់ប្រើប្រាស់ក្នុងទំនាក់ទំនងប្រចាំថ្ងៃមានន័យថាជាមធ្យោបាយសម្រាប់និយាយគ្នាសម្រាប់តាក់ទងគ្នាក្នុងជីវភាពជាថ្ងៃទៅតាមជីវភាពប្រចាំថ្ងៃទៅតាមមុខរបរផ្សេងផ្សេងគ្នាយល់គ្នាដឹងចិត្តថ្លើមគ្នាដឹងពីអារម្មណ៍ដឹងពីបំណងឡានឡាក់អញ្ចឹងនៅក្នុងនោះភាសាចែកចែងជា33នឹងចង់និយាយ3ធំធំឯងសូមយកចំណុចនេះមកសរសេរកន្លែងនេះភាសាទី1ជាភាសានិយាយយើងនិយាយគ្នាដើម្បីតាក់ទងគ្នាយល់គ្នាទៅវិញទៅមកបងប្អូនសុំទោសមានកាយពូផ្លូវណាទៅគោកស្ដែងអូផ្លូវទៅគោកស្ដែងនេះទៅតាមនេះទៅតាមនេះឲ្យទៅត្រង់តិចទៅផ្លូវបាយជា2អញ្ចឹងបត់ឆ្វេងគ្នាគេយល់គ្នាតាមរយៈការនិយាយអញ្ចឹងមានថាជាតាមរយៈជាសូរជាសំឡេងមួយទៀតគឺតាមស្នាមគំនូសដែលយើងប្រាពាក្យថាអក្រឬក៏អសគឺយើងតាក់ទោកនេះយើងយល់ចិត្តគំនិតវិញមកតាមរយៈតួអសនឹងឯងតាមរយៈស្នាមគំនូសដែលមនុស្សបង្កើតតែមិនមែនជាតាមរយៈជា voice ជាសូរសំឡេងទេនេះគឺមើលឃើញអានេះគឺស្ដាប់ឮនៅមានមួយទៀតគឺភាសាដែលយើងប្រើពាក្យថាភាសាកាយវិការជាកាយវិការកាយវិការយល់គ្នាដូចគ្នាដែលគេមនុស្សគោធ្វើចឹងហ៎
ចាំមានន័យមិនដឹងហ៎ប្តីពន្ធហើយគណៈគេធ្វើចេះគណៈធ្វើចេះម្ដាយកូនឬឪពុកកូនកូនម៉ែឪហើយគណៈធ្វើចេះគេអៀនគេហើយសាលគូទៅនិយាយកាន់ឫកោសេមណាអឺគេអៀនគេហើយយតាហេគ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 េហើយដល់ម្នាក់មួយទៀតគាត់ជាមនុស្សគោមនុស្សមើលឃើញតែមនុស្សគោថ្លង់គាត់មើលជ្រុងណាគាត់ឃើញធ្វើដែលឃើញហ្នឹងគឺធ្វើតម្រូវសម្រាប់អ្នកដែលគោថ្លង់តែប្រែភ្លឺអញ្ចឹងភាសាមានច្រើនប្រភេទបើយើងចែកមកដុំដុំតែ3បានហើយជា3សំណុំតែម្ដងគឺមួយភាសានិយាយជាសូរសំឡេង5មធ្យោបាយជាសូរសំឡេងមួយទៀតប្រើមធ្យោបាយជាតួជាស្នាមមើលឃើញមួយប្រើជាដៃជើងហ្នឹងឯងធ្វើឲ្យយល់គ្នាហើយរងហើយឃើញហ្នឹងមិនធំនៅអ្នកខ្លះនិយាយទាំងសំឡេងដៃជើងទៅជាមួយដូចញ៉ាំកំពុងនិយាយសំឡេងហ្នឹងណាតែដៃជើងទៅជាមួយគឺធ្លាប់នេះតាក់តងនឹងប្រភេទបបិសាអញ្ចឹងនិយាយឡើងវិញភាសាគឺជាមធ្យោបាយមួយប្រភេទដែលមនុស្សបានបង្កើតឡើងសម្រាប់ផ្លាស់ប្ដូរចិត្តគំនិតការយល់ឃើញតំណាក់ណោក្នុងជីវភាពជាក់ស្ដែងនៅលើគ្រប់មុខរបររស់ស៊ីគ្រប់មុខរបរតំណាក់ណោដើម្បីយល់អីពីបំណងពីក្តីប្រាថ្នារបស់ខ្លួនទៅវិញទៅមកហើយយើងចែកចែងជា3សំណុំធំធំអញ្ចឹងទៅគឺមួយជាមធ្យោបាយសូរសំឡេងមួយជាមធ្យោបាយអសរមួយជាមធ្យោបាយបែបកាយវិការនេះគឺតកតងនឹងភាសាបានចេញពីភាសាទៅយើងចូលមកផ្នែកអសរហើយចាស់ចាស់ជំនាន់ដើមក៏និយាយអសរឯងអើយអញអើយណែបានរៀនអីគេទេអញអត់មានចេះអ្នកសរទេនិយមន័យមកវារៀនអីក៏ដោយនេះដែលដែលនិយមន័យរបស់វាគឺអសគឺជាស្នាមគំនូសអសគឺជាស្នាមគំនូសគំនូសឬរបស់វាអីគូសដែលមនុស្សបានបង្កើតឡើងមនុស្សជាអ្នកបង្កើតឡើងមិនមែនទេវតារុក្ខទេវតារុក្ខរៈអីទេមនុស្សជាអ្នកបង្កើតបង្កើតឡើងមកហើយគឺមាននៃសេចក្តីច្បាស់លាស់អសគឺជាបណ្ដាស្នាមគំនូសទាំងឡាយណាដែលមនុស្សបានបង្កើតឡើងហើយស្នាមនោះបង្កើតឡើងបញ្ជាក់នៃសេចក្តីច្បាស់លាស់បើថាមាននៃច្បាស់លាស់បើយើងប្រើនៅកន្លែងយើងក៏មាននៃអញ្ចឹងត
ៅកន្លែងផ្សេងក៏គេយល់ថានៃចឹងដែរអញ្ចឹងសុំឧទាហរណ៍នេះជាស្នាមគំនូសទេរូបភាព A រូបភាព B តើជាស្នាមគំនូសទេរូបភាព C តើជាស្នាមគំនូសទេចាំទៅមើលអោយទូទៅរូបភាព D ជាស្នាមគំនូសទេហើយបើខ្ញុំគូសចេះវិញជាស្នាមគំនូសទេអ៊ីសួរតទៀតណាយើងបាន4ហើយ1 2 3 4 5ជាស្នាមគំនូសទេជាស្នាមគំនូសនរណាគូសនរណាបកកើតពួកមិញក្តារខៀនសអស្គូសតនរណាគូសបកកើតគឺខ្ញុំមែនទេវតាក៏មែនបិសាចគឺមនុស្សគូសមានន័យមិនដែរអានេះមានន័យមិនដែរយ៉ាមានន័យមិននេះនេះមានន័យមិនស្នាមគំនូសមានន័យមិនតែអបអរប្រោនេះមានន័យមិនដែរតែអអូនមនីត្រូវទេហើយត្រូវទេភៀណាទេដែរគៀអាគៀនេះជាស្នាមគំនោះហេបាទមានន័យមិនផ្កាយណោកូនស្រីនេះជាស្នាមគំនោះទេមានន័យថាម៉េចនិយាយជាខ្មែរមកផ្កាយអញ្ចឹង1 2 3 4យើងអាចចាត់ទុកជាអក្សរបានទេបានព្រោះវាគ្រប់គោលការណ៍នេះប៉ុន្តែសុំសួរអ៊ីនេះនេះពណ៌ខៀវនេះជាស្នាមគំនូសទេជាស្នាមគំនូសព្រោះមនុស្សគូសចេញជាស្លាកស្នាមមានន័យមិនមួយថាខ្សែកោងមួយថាជ្លេនមួយថាកតិឈើនៃច្បាស់លាស់ហ៎អញ្ចឹងចាត់ទុកជាអសបានទេអត់បានអញ្ចឹងអក្សរយមនៃវាគឺជាស្នាមគំនូសទាំងឡាយណាដែលមនុស្សបានបង្កើតឡើងមើលឃើញហើយនៅកន្លែងណាផ្សេងគ្នាក៏ដោយក៏គេយល់ថាមានន័យអញ្ចឹងដូចគ្នាចឹងយើងចង់ដឹងទៀតថាតើអក្សរបើយើងគិតជាសំណុំធំធំមានប្រមាណ3យកមកតែ3ឯងស្រួលនិយាយស្រួលប្រាប់ទី1រូបភាពដែលយើងគូ
ជាផ្ទះមិញអានឹងគេហៅអីដឹងហេអានឹងគេហៅសញ្ញាអក្សរសញ្ញាអក្សរនៅក្នុងការធ្វើដំណើរចរាចរតាមទីសាធារណៈទាំងអស់គ្នាប្រកាសជាឃើញសញ្ញាចរាចរជារៀងរង្វង់មូលជារៀងត្រីកោណជារៀងចតុកោណកែងមួយចំនួនគេអត់បានសរសេរអក្សរទេតែគេឲ្យសញ្ញាអក្សរបើចង់បត់ស្ដាំយើងឃើញគេធ្វើជាសាសនៅក្នុងចតុកោណកែងកាលណានៅក្នុងចតុកោណកែងរៀង4ជ្រុងទៅវែងមានន័យថាអ្វីៗនៅក្នុងរៀងហ្នឹងគឺផ្ដល់ដំណឹងឲ្យដឹងជាមុនណែមែនគ្រូមែនគ្រូចរាចរទេណាគាត់ថាផ្សំប៉ុន្តែបើនៅក្នុងសញ្ញារៀងត្រីកោណគេចង់ប្រាប់យើងថាសញ្ញាអសនោះគេចង់ប្រាប់ថាគ្រោះថ្នាក់ប្រុងប្រយ័ត្នតែបើនៅក្នុងសញ្ញាដែលរៀងជារង្វង់មូលគេមានន័យថាហាមឃាត់អញ្ចឹងចាំឯងច្បាប់ចរាចរណ៍អញ្ចឹងយើងអត់និយាយអាត្រង់ត្រីអញ្ចឹងឯងចង់និយាយអសដែលគូសនៅលើផ្ទាំងទាំង3ប្រភេទនេះអញ្ចឹងមួយចំនួនយើងនឹងឃើញជាសញ្ញាអសឯមួយចំនួនទៀតយើងនឹងឃើញជាតួអសនេះតួអសហ្នឹងសតួអសឯងនេះតួអសណាអញ្ចឹងនេះសតួអសនេះអរិនណានេះសញ្ញាអសនេះតួអសបត់ឆ្វេងហាមឈប់ជួនកាលសញ្ញានេះក៏បាច់ STOP stop ជួនកាលគេដាក់ stop វាប្រើសញ្ញាអសគេធ្វើដៃប៉ុណ្ណាគេធ្វើជាដៃអញ្ចឹងហ្មងដៃឃើញហ៎ហើយជួនកាលកន្លែងខ្លះគេធ្វើរសរទៀតណាជាពិសេសសន្តិសុខនៅតាមសាលាសន្តិសុខនៅតាមធនាគារឯកជនអញ្ចឹងគេធ្វើដំណើរគេធ្វើចរាចរណាធ្វើចរាចរមិនមែនសារាចរធ្វើចរាចរឲ្យអតិជនគេឬឲ្យបងប្អូនឆ្លងអីគឺជួនកាលគេកាន់អានឹងធ្វើជាសញ្ញាអសជួនកាលគេដាក់មកជាតួអសដាក់ថា stop ឃើញណាហើយជួនកាលដាក់ថាឈប់គេសេខ្មែរឈប់ចឹងអញ្ចឹងស្ដាប់តន់អំពីសញ្ញាអសនិងតួអសទេអញ្ចឹងទាំងសញ្ញាអសទាំងតួអសមានសូរសំឡេងទេអត់ទេយំនេះវាអត់មានទេតែបើភាសានិយាយមានសូរសំឡេងនៅមួយទៀតដែលទាំងអស់គ្នាជាសិស្សអ្នករៀនជំនាន់នេះមិនដែលឃើញនឹងតើអ្នករៀនជំនាន់មុនជាសិស្សរៀនមកលោកតាជួនណាតថ្វាយបង្គំព្រះមហាខណ្ឌលោកលោកតាធំជោណជួនណាតគេអសជាលេខ
ភ្ញាក់បើណាទាំងអស់គ្នាប្រហែលជាឆ្ងល់ហ្នឹងអេអសរផ្សេងលេខហ្នឹងលេខហ្នឹងវានៅក្នុងនិយមន័យអសរគ្រូជំនាន់មុនបានបរៀនខ្ញុំនៅក្មេងម៉េរៀននៅវត្តពីដើមរៀនសាលាវត្តលោកតាហើយក្នុងហ្នឹងប្រកាសជាមានអ្នកខ្លះមានប៉ាម៉ាក់សិតទៅធ្លាប់រៀននៅវត្តហើយតែមិនមែនកូនសិស្សលោកទេយើងទៅរៀននៅវត្តអញ្ចឹងយើងមើលសុំលេខ1មក1 3 5 2សុំមើលនិយមន័យឡើងវិញអសរគឺជាស្នាមគំនូសអញ្ចឹងនេះស្នាមគំនូសហ៎អូននេះជាស្នាមគំនូសហ៎នេះសស្នាមគំនូសមែនទេនណាកូមនុស្សគុំមនុស្សបកើតអានេះមានន័យម៉េច1នេះមានន័យម៉េច3អានេះមានន័យម៉េច2គាត់ទៅគិតទៅតាមប្រទេសរ៉ូម៉ែនណាចានេះមានន័យម៉េចស្នាមគំនូសនេះមនុស្សគូនេះមែនអូមែនទេគឺមនុស្សបកើតស្នាមនោះមានន័យម៉េច7អានេះលេខអារ៉ាប់មិនមែនលេខបារាំងទេលេខអារ៉ាប់នេះលេខរ៉ូម៉ាំងអានតាមគេទេណាហើយកុំថាគ្រូខ្មែរចេះសេះសបទេមែនទេបើវចនានុក្រមរបស់ស្មៃសោរីជួនម៉ាត់នោះមានពាក្យខ្លះលោកប្រើពាក្យកំចៃលោកសរសេរពាក្យបរាំងនៅលើវចនានុក្រមមើលឡើងមែនអាកមែអាកមែហ្នឹងអាវចនានុក្រមខ្មែរនេះមើលមើលលោកដាក់ភាសាបរាំងនិយាយថាហើយស្ដាប់សោះរៀនលោកចេះ7ភាសាណាតែលោកជាអ្នកប្រាជ្ញអសរសាខ្មែរស្ដាប់ឲ្យតន់7ភាសាភាសាទី7និយាយមួយសត្វចាបក្នុងទ្រុងមែននិយាយមួយគោឬនិយាយមួយកំបីឬនិយាយមួយតោទេដែលថាលោកចេះភាសាសត្វហ្នឹងគឺឃើញលោកនិយាយសត្វដែលចាំក្នុងទ្រុងសត្វស្លាប់តែមានអីមកដឹងទេគាត់ឃើញលោកហើយលោកបកប្រែស្ដាប់ឲ្យលោកផតាផតនេះភាសាវៀតណាមក៏លោកចេះភាសាបារាំងក៏លោកចេះភាសាអង់គ្លេសក៏លោកចេះតែលោកអ្នកប្រែសរសាខ្មែរហើយបើថាអ្នកកើតមិនតន់ទេស្លាប់ហើយបើអ្នកកើតតន់ដឹងហើយហើយបើថាកើតមិនតន់មើលវចនានុក្រមហ្នឹងនឹងឃើញហើយលោកសរសេរបញ្យលពាក្យកំចៃលោកដាក់មកភាសាបារាំងហើយលោកសរសេរបារាំងក្នុងនោះមិនលោកទៅអួតថាលោកចេះបារាំងអីទេលោកខ្ញុំខ្ញុំប្រាប់មកដឹងចឹងតែខ្ញុំទៅអួតស្អីខ្ញុំខ្ញុំចេះតែខ្មែរខ្ញុំចេះខ្ញុំនេះអញ្ចឹងកណែគ្រាន់តែរូបភាពនេះរូបភាពនេះជាសញ្ញារូបភាពនេះជាតួដល់រូបភាពនេះជាលេខបល័យគេអានលេខយើងហៅលេខយើងអានលេខនឹងមិនត្រូវទេលេឡូឡូខ្យល់អូលេខនេះប្រាប់ឲ្យដឹងហើយជឿថាប្រហែលជាមានអ្នកដឹងតិចណាខ្ញុំមិនអួតតែខ្ញុំជិះដឹងជាងគេទេតែស្ដាយដល់អពពវាអត់តាន់វាយចោលងាប់វាយមិនតាន់ណាមើលនេះអញ្ចឹងមើលអត់តាន់ណាស្ដាប់អត់តាន់ប្រយ័ត្នយល់ច្រឡំហើយខមមិនមកទៅតឹងទៅតែងមកគាត់ឲ្យដឹងឯងហើយបើជឿមជឿទៅអត់ដឹងឯងគាត់ប្រាប់តទេយកតែពីនេះក៏បានដែរនេះនេះទាំងអស់ហ្នឹងគេចង់និយាយថាជាអសរអញ្ចឹងយើងប្រើរាល់ថ្ងៃក្នុងជីវិតរបស់យើងយើងប្រើទាំងសញ្ញាអសរយើងប្រើទាំងតួអសរយើងប្រើទាំងលេខអសរលេខអសរប៉ុន្តែដល់ពេលរៀនយូរយូរទៅ
អត់បានរៀនអានឹងទៀតគឺគិតតែពីគិតឃើញតែពីនេះនេះប្រាប់ឲ្យដឹងទៅភាសាគឺជាមធ្យោបាយដែលមនុស្សបានបង្កើតឡើងមានអិនប្រភេទតែយកតែមួយមកនិយាយសម្រាប់តំណាក់តំណងក្នុងជីវភាពចាំថ្ងៃដើម្បីសម្ដែងឆន្ទៈដើម្បីសម្ដែងគោលបំណងចង់ធ្វើអីចង់បានអីទៅវិញទៅមកក្នុងជីវភាពប្រចាំថ្ងៃរបស់មនុស្សហើយចែកចែងជា3ប្រភេទជាភាសាសូរសំឡេងយើងហៅភាសានិយាយជាភាសាប្រើស្នាមមនុស្សជាអក្សរនិងភាសាមួយទៀតគឺភាសាកាយវិការអក្សរគឺជាស្នាមគំនូសទាំងឡាយណាដែលមនុស្សបានបង្កើតសត្វតែមនុស្សបង្កើតរហូតដើម្បីបម្រើផលប្រយោជន៍បម្រើតម្រូវការក្នុងជីវភាពប្រចាំថ្ងៃហើយដែលក្នុងនោះនៅទីណាដូចទីណាគឺមាននៃសេចក្តីច្បាស់លាស់ហើយចែកជា3សំណុំធំធំជាស៊ីញ៉ាល់ជាសញ្ញាជាតួជាលេខនៃអក្សរស្ដាប់តួណាណាអរគ្នានឹងឲ្យមករៀនទៅតាមក្រោយបាទ2ឥឡូវចូលមក3យើងចូលជំនាញហើយអញ្ចឹងសិក្សាពីអក្សរសិល្ប៍ត្រូវសិក្សាពីនិយមន័យសិក្សាគណិតវិទ្យាត្រូវឲ្យនិយមន័យគណិតវិទ្យាសិក្សារូបវិទ្យាត្រូវឲ្យនិយមន័យរូបវិទ្យាសិក្សាពីច្បាប់ត្រូវឲ្យនិយមន័យពីច្បាប់ពួកអស់គ្នានឹងច្បាស់នៅពេលជាប់បាក់ដប់ហើយចូលទៅរៀននៅសាកលវិទ្យាល័យប៉ុន្តែយើងចូលទៅរៀនក្នុងសាកលវិទ្យាល័យនៃបរិវេណសាកលវិទ្យាល័យតែចូលទៅបន្ទប់នៃមហាវិទ្យាល័យឯងមហាវិទ្យាល័យណាដែលយើងរៀនមិនតែរៀនក្នុងសាកលវិទ្យាល័យនោះទេក្នុងតបរិវេណនៃសាកលវិទ្យាល័យតែចូលបន្ទប់នៃមហាវិទ្យាល័យ skill ដែលយើងរៀនខ្ញុំជានិស្សិតឆ្នាំទី4នៃមហាវិទ្យាល័យ X ដែលស្ថិតនៅក្នុងទីតាំងរបស់សាកលវិទ្យាល័យ Y ខ្ញុំរៀនជំនាញនៅមហាវិទ្យាល័យនីតិសាស្ត្រនៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រណាខ្ញុំជានិស្សិតនៃមហាវិទ្យាល័យទន្តសាស្ត្រ Dentist ខ្ញុំរៀននិស្សិតឆ្នាំទី4នៃមហាវិទ្យាល័យទន្តសាស្ត្រតណូជាតប៉ុន្តែមហាវិទ្យាល័យនេះនៅក្នុងសាកលវិទ្យាល័យភូមិន្ទសុខាភិបាលខ្ញុំជានិស្សិតឆ្នាំទី4ផ្នែកគណិតវិទ្យានៃមហាវិទ្យាល័យគណិតវិទ្យានៃសាកលវិទ្យាល័យភ្នំពេញអញ្ចឹងយើងគាត់ថាសិស្សរៀនក្នុងសាកលវិទ្យាល័យប៉ុន្តែយើងមិនរៀនគ្រប់ skill ទេអញ្ចឹងទៅពេលទៅចូល skill មួយមួយជំនាញមួយមួយមុននឹងរៀនគ្រូគេបង្រៀននិយមនេះបើយើងរៀនពីច្បាប់គេបញ្យល់ពាក្យតើច្បាប់ជាអ្វីនៅក្នុងច្បាប់មានអីនីតិព្រហ្មទណ្ឌនីតិលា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 ក្នុងមានច្បាប់ចរាចរណ៍អញ្ចឹងក្នុងនោះរៀនមួយមួយក្នុងច្បាប់សតតែមាននិយមន័យយើងរៀនសសិលមិនដែលរៀននិយមន័យហើយចាប់ទៅមកអញ្ចឹងបានជាគេឃើញសភុឯងដាក់ភាសាខ្មែរណាទី10ភាសាខ្មែរ11ភាសាខ្មែរ12ខ្ញុំសាមុខវិជ្ជាខ្មែរចេញមកសត្វជីវៈហើយនឹងគីមីមើលឡើងវិញ
ភាសាខ្មែរនៅទី10 11 12ដល់ក្រោយមកបានដូរបានត្រឹមតែអសសិលត្រាទី11អសសិលណា12អស់លោកជាគ្រូដែលកែជំនាន់មុនដឹងហើយប្រឡងបាក់ដប់មុខជាខ្មែរដល់កែហៅគ្រូជីវៈហៅគ្រូគីមីជួយធ្វើអត្រាកំណែព្រោះយំនៃភាសាគឺគ្រាន់តែប្រើភាសាខ្មែរតែប៉ុន្តែដល់អត្តន័យនៅក្នុងក្រុមសាភាសាខ្មែរមើលឡើងវិញភាសាខ្មែរណា11ភាសាខ្មែរណា12តែតែបងងារខ້ອຍក្រោយយូរតិចក្រោមឆ្នាំ2000តក្រោយ1981 80មកមើលសភៅមេរៀនពុំមកគួររំលងក្នុងប៉ិនចិត្តប៉ិន A4 អត់ចិត្តប៉ិន A3 សភៅបងគួររំថាប៉ិន A4 ចុះឃើញហើយមើលយំនៃឡើងវិញហើយថាភិញជាអង្គលីលេទេអង្គលីលេមើលគេរៀនមុនរៀនចូលទៅក្នុងជំនាញស្អីគេរៀនយំនៃហើយខ្ញុំបរៀនតាមស្តង់ដាហ្នឹងមុននឹងចូលទៅសភៅពុំអញ្ចឹងទៅពេលយល់ទ្រឹស្ដីហើយពេលចូលទៅសភៅពុំគឺយល់ហ្មងចាំអត់ព្រះបរៀនវិញ្ញាសាបាក់ដប់បងខ្លះអត់យល់ទេឬគាត់11ឬគាត់អីគាត់ថាគាត់ខមែនគាត់អត់យល់បានអីយល់ព្រោះពេលរៀនវិញ្ញាសាអាហ្នឹងគេយកមកអនុវត្តហើយហ្នឹងពេលឡើងវាយនៅលើសង្វៀនបដាលថ្ងៃហ្នឹងគេវាយហើយហ្នឹងយកមេដៃគេវាយយកខ្សែក្បាត់ហើយហ្នឹងប៉ុន្តែការគេហាត់ស្នៀតអីផ្សេងគេហាត់នៅក្នុងក្លឹបតាហើយមកតើយើងមកយល់នឹងអាណែងក្បាច់គុណនៅពេកឡើងវាយណាអត់បានទេអញ្ចឹងបាទបងខ្លះអត់យល់មិនមកយកមករៀនឥឡូវរៀនណាទី12សូមមើលចាប់ដើមរៀនទៅហើយអញ្ចឹងមុននឹងចូលសិភៅពុំសូមឲ្យយល់ពីមូលដ្ឋានគ្រឹះនៃជំនាញអក្សរសាស្ត្រឬអក្សរសិល្ប៍នេះអញ្ចឹងយើងមើលអញ្ចឹងអក្សរសិល្ប៍និយមន័យយ៉ាងម៉េចឃើញទេសូម្បីតែមុនមកនិយាយអក្សរសិល្ប៍នេះក៏ត្រូវយើងមើលគ្រឹះរបស់វាគ្រឹះរបស់វានេះគ្រឹះពីភាសាបានមកអក្សរឲ្យចេញពីអាហ្នឹងអានេះវាคล้ายទៅជាផ្ទះហើយអានេះវាคล้ายទៅជា building ហើយវាคล้ายទៅជាអាគារហើយអាគារអានេះវាមានស៊ីម៉ង់មានដែកមានដែកសាច់អីនេះឲ្យដឹងអញ្ចឹងនៅក្នុងអក្សរសិល្ប៍នេះយំនៃវាយើងចែកជា2 1តាមនៃចិត្តស័ព្ទបានថាតាមនៃដើមរបស់វាណាតាមនៃនៃការផ្គុំពាក្យរបស់វាចិត្តស័ព្ទហ្នឹងគឺស័ព្ទដើមមានន័យថាអក្សរសិល្ប៍វាជាការរួមសំឡើងដោយពាក្យសិលរួមសំឡើងដោយពាក្យអក្សរឬយើងនិយាយចេះអក្សរសិលនេះចឹងយើងសួរមើលស្អីគេអក្សរយើងហ៊ានហើយឃើញណាអីគេអក្សរនោះនិយាយមិនចឹងនៅតែសិលសិលហ្នឹងស្អីគេលេងសិលអីម៉េចមែនទេសិលហ្នឹងគឺវាកើតចេញមកពាក្យថាសិលល្បៈហើយដល់យើងទៅសេដល់ដាក់ចេះគេអានសិល្បៈដល់យើងសម្លាប់ដោយប្រើសញ្ញាវណ្ណយុត្តទនធិយើងអានត្រឹមនេះ
អីគេហ្នឹងជាបច្ចេកទេសជាមធ្យោបាយសម្រាប់តាក់ទាញឲ្យគេស្វែងយល់អំពីខ្លឹមសារផ្សេងផ្សេងដែលចង់ប្រាប់យើងដោយប្រើរូបភាពជាអក្សរអានោះយើងនិយាយនៃដើមនៃជាតិស័ព្ទចុះបើយើងរៀបគ្នាមកថាអក្សរសិលនៅក្នុងឡៃនេះណាអក្សរសិលគឺជាកម្រងអត្តបទគឺជាកម្រងក្រោនក្រោនកម្រងជាកម្រងពាក្យពេចន៍ដែលគេបានយកមកចងក្រងឲ្យកើតទៅជាសំណុំមួយនិយាយតាក់ទងពីមនុស្សដោយប្រើអក្សរជាមធ្យោបាយក្នុងការប្រើនោះគឺប្រើទេពកោសលរបស់អ្នកបកើតដែលជាមកថាសិលនេះពីពាក្យអក្សរសិលដល់នៃនៅក្នុងនិយមនៃអក្សរសិលនៃបច្ចេកទេសដែលយើងហៅថាតិចនិចនោះគឺមានច្រើនតែឲ្យស្គាល់តែមួយបានហើយគឺតាមទស្សនៈរបស់លោកតាកេងវណ្ណសាលោកកេងវណ្ណសាលោកស្លាប់ហើយទំស្លាប់ហើយប្រហែលឆ្នាំហ្នឹងទៅទេលោកបាននិយាយថាអក្សរសិលអក្សរសិលគឺជាវិទ្យាសាស្ត្រមួយប្រភេទនឹងចាំឲ្យជាអសរទៅតាមក្រោយអសរសិលជាវិទ្យាសាស្ត្រមួយប្រភេទដែលធ្វើការសិក្សាពីបញ្ហារបស់មនុស្សចាំមនុស្សនៃណានៅក្នុងភពក្រៅភពឬក្នុងភពប្រជុំនេះគឺបញ្ហាមនុស្សនៅរបស់មនុស្សនៅក្នុងសង្គមហើយសង្គមវាទៅតាមសម័យកាលនៃចរន្តប្រវត្តិសាស្ត្រហើយលើកយកបញ្ហាមនុស្សហ្នឹងមកធ្វើការសិក្សាហើយសាឡបងដោះស្រាយថាត្រូវធ្វើអញ្ចឹងបើចុះគួបផ្សំនឹងទេពកោសលភាពប៉ិនប្រសប់របស់អ្នកនិពន្ធរបស់ម្ចាស់ស្នាដៃអសសិលគឺជាមុខវិជ្ជាស្យ៉ងពាក្យកំចៃបារាំងអង់គ្លេសតាមនឹងទៅមួយប្រភេទសិក្សាពីបញ្ហារបស់មនុស្សនៅក្នុងសង្គមលើកយកមើលមកមើលស្អីខ្លះហើយបើជួបបញ្ហាអញ្ចឹងយើងធ្វើម៉េចយើងដោះស្រាយម៉េចបើបញ្ហានេះដោះស្រាយចេះបញ្ហានេះដោះស្រាយចោះទៅតាមកលៈសៈដោយប្រើទេពកុសលផ្ទាល់ប្រើបច្ចេកទេសផ្ទាល់ផ្នែកជំនាញរបស់អ្នកផលិតគឺម្ចាស់ស្នាដៃដែលយើងហៅថាស្មេឬអ្នកនិពន្ធនេះយើងយកនិយមន័យមួយបានហើយគឺបោះលោកតាកេងស័កអញ្ចឹងយើងសួរទៀតថាអញ្ចឹងមនុស្សការសិក្សាពីមនុស្សនៅក្នុងជីវៈវិទ្យានិងនៅក្នុងអក្សរសិល្ប៍តើវាខុសគ្នាយ៉ាងម៉េចមនុស្សវិទ្យាមនុស្សនេះជួយសម្រាប់ចាស់ចាស់គេលោកគាត់ជួយចាស់នៅក្បែរខ្លួនឯងប៉ាខ្លួនឯងចាស់ហ្នឹងគាត់ជួយបញ្យលខ្លួនឯង
មនុស្សវិទ្យានៅក្នុងជីវវិទ្យានិងមនុស្សវិទ្យានៅក្នុងសសិលវាដូចគ្នាមិនវាត្រូវគ្នាមិនវាខុសគ្នាមិននេះបើយើងប្រាពាសិក្សាពីបញ្ហាមនុស្សមនុស្សវិទ្យាក្នុងជីវសិក្សាពីបង្គំគុំនៃសរីរាង្គរបស់មនុស្សបណ្ដាសរីរាង្គរបស់មនុស្សគុំចូលគ្នាសិក្សាពីអំណងនៅក្នុង biology គឺ biology ឬជីវៈគណៈសេជីវៈចេះគណៈថែវិទ្យាគឺអត់មានយុគលៈបន្ទុឯងជីវៈវិទ្យាចូលណាក៏ណាប់យ៉ាងច្រឡំព្រោះពេលបញ្យលមិនអាចទៅសេស្ទុយស្ទុយឯងប៉ុន្តែពេលបញ្យលចំណេញពេលលឿនសម័យសៃអានហើយសម័យជឿនលឿនហើយនៅស្ទុយស្ទុយទៀតកាលគូហ៊ានមួយលោកតាពីដើមមួយមួយមួយអត់បានទេមួយមួយបានទេមិនឆ្លះគេទេឯមនុស្សវិជ្ជានៅក្នុងសសិលសិក្សាពីរឿងរ៉ាវរបស់មនុស្សមនុស្សកើតមកនេះវាមានបញ្ហាច្រើនណាស់កើតមកហើយអូយមានជីវិតហើយហើយទៅនៅឯណាបានកន្លែងនៅហើយហើយបានអីស៊ីបានអីហូបចុកបានហូបចុកហើយហើយធ្វើម៉េចទុកសល់ទុកស៊ីថ្ងៃស្អែកទៀតហើយបានហើយហូឥឡូវជឿម៉េចចង់ស្លៀកពាក់បានស្លៀកពាក់ចិត្តហើយហ៊ីដូចអត់តាន់ស្អាតឃើញណាហើយបានញ៉ាំសួរបុលហើយហ៊ីដូចនៅតែឯងកើតទេតើមានគូសកលហើយបានគូសកលហើយហ៊ីគួរតែមានទាជាតិស្នងតកូលឃើញបញ្ហាចេះចប់មានកង់ហើយចង់បានម៉ូតូមានម៉ូតូហើយចង់បានរថយន្តមានរថយន្តហើយចង់ដើរវិញឧទាហរណ៍នេះអាស្អីមិននិយាយមិននេះគឺជាបញ្ហាមនុស្សអញ្ចឹងឆ្លើយខ្លីថាមនុស្សជាក្នុងជីវៈមនុស្សជាក្នុងអសសិលដូចគ្នាតែមួយចំណុចទេគឺសិក្សាពីមនុស្សប៉ុន្តែនិយមន័យពីមនុស្សដូចគ្នាប៉ុន្តែដល់ផ្ទៃក្នុងមួយសិក្សាពីរូបគំនៃបណ្ដាសរីរាង្គសរីរាង្គនឹងមួយទៀតសិក្សាអំពីបញ្ហាជីវិតរបស់មនុស្សនេះប៉ុន្តែពេលនិយាយក្នុងយមនេះគេដាក់ប៉ុណ្ណឹងជីវិតជាស្យងមួយប្រភេទដែលធ្វើការសិក្សាពីបញ្ហាមនុស្សនៅក្នុងសង្គមទៅតាមសម័យកាលនេះមួយមួយហើយលើកយកបញ្ហានេះមួយមួយនេះយកមកសិក្សាហើយដោះស្រាយទៅតាមសិទ្ធិបញ្ពន្ធដោយផ្សារភ្ជាប់ទៅនឹងកលៈទេសច្ចៈស្ដែងហើយដើម្បីឲ្យគេចូលចិត្តអានរឿងហ្នឹងគេចូលចិត្តអីផ្សេងផ្សេងសិក្សាហ្នឹងគឺទាមទារទៅលើភាពប៉ិនប្រសប់របស់អ្នកនិពន្ធឬកវីនិពន្ធឬស្មេសអជាមោដាក់ស្រីរងដាក់តន់ឯនេះនិយមន័យពាក់ព័ន្ធនឹងផ្នែកបច្ចេកស័ព្ទដល់អាណែងចិត្តស័ព្ទយើងគ្រាន់តែផ្គុំយកទេតែដល់ពេលរៀនមែនតើយើងយកតាមនេះតាមនេះតាមនេះជាតិស័ព្ទនេះឯងយកទៅប្រើហើយអញ្ញុំនេះមានពេលខ្លះយើងអាចប្រើជាសេចក្តីផ្ដើមនៅក្នុងយើងអាចប្រាប់ជាចំណុចលំនាំបញ្ហាឬចំណុចចំណាប់បញ្ហានៅក្នុងសំណេរតែដីបានបងប្អូនស្ដាប់តួនេះហើយសូមកុំចង្អៀតចង្អល់ពេកបញ្យលខ្មែរយើងតើមានលេខទីទួញនេះដើម្បីបញ្ញាក់ស្មារតីឲ្យយល់ឆាប់យល់ព្រោះពេលសិក្សាមិនមែនមានតែក្មេងរៀនទេចាស់ក៏រៀនដែរចាំពេលខ្លះគាត់យល់យន់ទៅគាត់អាចជា assistant គាត់អាចជាជំនួយដល់យើងប៉ាគាត់យល់ទៅកងគាត់យល់ទៅគាត់ជួយយើងបន្ថែមមិនមែនងាប់កលាតែមួយមុខទេបងប្អូនរៀនអង់គ្លេស
តើគ្រូអង់គ្លេសនិយាយអង់គ្លេសសុទ្ធទេតើគាត់មានប្រាប់ភាសាផ្សេងផ្សំឲ្យតិចតួចទេមើលមើលអូកូនចៅដែលរៀនភាសាចិនគ្រូចិនបរិញ្ញាតើលោកមានរៀនភាសាខ្លះតិចតួចជំនួយបន្ថែមទេហើយបើបញ្យលអំពីខ្មែរតើពាក់ព័ន្ធកណិតពាក់ព័ន្ធរូបអីខ្លះទេលើកបានទេហើយបញ្យលកណិតសៀនតើមានពាក់ព័ន្ធពីសង្គមមនុស្សទេឃើញទេវាតំណាស្អីកណ្ដោវាអត់ផ្ដាច់ខ្លួនបានទេវាមានលក្ខណៈគេហៅថាចំណងឆ្លោះឬក៏ចំណងតាក់តងគ្រាន់តែតិចអញ្ចឹងកុំឲ្យមានទស្សនៈចង្អៀតពេកចឹងងាកមកវិញណា1ភាសាគឺជាមធ្យោបាយដែលមនុស្សបានបង្កើតឡើងដើម្បីយល់គ្នាទៅវិញមកក្នុងជីវភាពប្រចាំថ្ងៃរីឯអសរគឺជាបណ្ដាស្នាមមនុស្សទាំងឡាយណាដែលមនុស្សបង្កើតឡើងសម្រាប់អ្នកណោកគ្នាដូចគ្នាប៉ុន្តែវាមានលក្ខណៈជន់ខ្ពស់ជាងភាសាបែបនេះបន្តមកវាឆ្លងកាត់ទៅជាលក្ខណៈជំនាញយើងអាចឈ្មោះថាអសរសិល្ប៍នេះដូចជាឋានៈបឋមសិក្សានេះដូចឋានៈវិទ្យាល័យហើយដល់មកនេះវាដូចឋានៈសកលជាឡាយជលយល់ខ្ញុំនិយាយចឹងទេខ្ញុំធៀបឲ្យយល់វាមានតំណែងគុំតាផ្លែឡើងមករៀនវិទ្យាល័យហ្មងយើងអត់មានគ្រឹះនៅបឋមសិក្សាធ្វើម៉េចហើយចាំដល់យើងរៀនអានឹងឲ្យស្គាល់អស់ហើយចាំយើងចូលទៅក្នុងសភើពុំយើងរៀនតាមសភើក្សូររូបរដាក់មកយើងយល់ហ្មងហើយអ្នកបង្រៀនក៏អត់សូវពិបាកបញ្យល់ប្រសាសយល់គាត់មានគ្រឹះបកគាត់យល់គ្រូក៏ធូរខ្លួនដែរហើយបើគ្រូចង់បញ្យល់នៅពេលរៀនសភើពុំគ្រូចង់បញ្យល់គាត់ភ័យរឿងពេលវេលាខ្លាចបញ្យល់ទៅបាត់ម៉ោងព្រោះតាមទម្លាប់យើងរៀនពីមុនណាពីមុនពីឆ្នាំ80មកក្រោយថ្ងៃម្ដងមកណាមកដល់មក2000ហ្នឹងគឺយើងទន្ទឹង1993 94ពេលសម័យតាលៀងចូលហ្នឹងគឺមុខវិជ្ជាខ្មែរនិងមុខវិជ្ជាគណិតរៀនមួយសប្តាហ៍5ឬ6ម៉ោងក្នុងមួយសប្តាហ៍ហើយបន្ទុកគណិតខ្មែរស្មើគ្នាគឺ150ពិន្ទុព្រោះដល់ឥឡូវទៅចែកបែងចែកអូមួយនោះខ្មែរបាន3ម៉ោងឯងហើយមួយនោះខ្មែរបាន5ម៉ោងអូបើខ្មែរ5ម៉ោងគណិត3ម៉ោងបើខ្មែរ3ម៉ោងគណិត5ម៉ោងបើគ្រូគណិតបង្រៀនអ្នក5ម៉ោងគាត់ធូរខ្លួនតិចចុះពេលគាត់ទៅបង្រៀនអ្នក3ម៉ោងអារម្មណ៍គាត់មិនឯគ្រូគណិតនោះហើយគ្រូខ្មែរក៏បង្រៀនអ្នក5ម៉ោងធូរតិចចុះគាត់ទៅបង្រៀនត្រឹម3ម៉ោងមិនសភៅមកក្បាលដូចនេះហ្នឹងក្រសួងលោកឲ្យមកទាំងអស់ប៉ុណ្ណឹងធ្វើម៉េចហើយលទ្ធផលអ្នករៀនវិញគិតពីអ្នករៀនវិញហើយអ្នករៀន science ឬអ្នករៀន social ណាពេលទៅរស់ក្នុងសង្គមនឹងប្រកបមុខរបរ science ប្រកបរបរ social ចឹងដែរបែងចែកចឹងដែរហើយបើប្រាក់ខែ social បើប្រាក់ខែ science ចឹងដែរហើយដល់ពេលនិយាយស្ដីគ្នានៅតុកាហ្វេឬសូឆ្លោះគ្នានិយាយអត់កើតហើយចុងក្រោយមកមក deal ដល់ប្រទេសជាតិមកដល់ឋានៈដឹកនាំណាស់ឆ្កួយសុំមើលនេះហើយលោកគ្រូអ្នកគ្រូខ្ញុំជឿទឹកទាំទេលោកមិនអាចប្រើពេកបានទេអញ្ចឹងលោកសល់ម៉ោងត្រូវធ្វើម៉េចដើម្បីសិស្សយល់លោកទៅបរៀនគួរឲ្យក៏បន្ទោសគ្រូគាត់ទៅបរៀនគួរគឺឲ្យកូនយើងចេះងាកវិញដល់តាន់អស់គ្នាមេរៀនម៉ោងហ្នឹងគឺយើងសិក្សាអំពី3ចំណុចនេះអញ្ចឹងយើងបញ្ចប់មេរៀននេះថ្ងៃហ្នឹងត្រឹមហ្នឹងចាំសិក្សាបន្តម៉ោងក្រោយនៅចំណុចផ្សេងទៀតអរគុណចំពោះការយកចិត្តដាក់របស់បងប្អូន។បាទស្វាគមន៍បងប្អូនថ្នាក់
ទី12អញ្ចឹងមុននឹងចូលរៀនកម្មវិធីទី12យើងចាប់ដើមសិក្សាអំពីទ្រឹស្ដីសិននៅក្នុងខ្មែរក្នុងភាសាខ្មែរគេអត់និយាយទ្រឹស្ដីបត់ទេគេប្រើពាក្យទ្រឹស្ដីអញ្ចឹងនៅក្នុងហ្នឹងគឺយើងរៀនដំបូងមុននឹងចូលទៅសភៅពុំមុននឹងចូលសភៅពុំគឺយើងរៀនពី theory ទ្រឹស្ដីនៃអក្សរសិល្ប៍អក្សរសិល្ប៍វាជាផ្នែកមួយនៃអក្សរសាស្ត្រចាក់ក្នុងនោះមុននឹងចូលអក្សរសិល្ប៍យើងសិក្សាពី background របស់វាបន្តិចភពដើមវាពេចគឺតកតងនឹងភាសាយើងរៀនមានរៀនភាសាចឹងស្អីក៏ដោយសិក្សាពីអ្វីក៏ដោយត្រូវស្គាល់និយមន័យចឹងក្នុងនោះតើភាសានិយមន័យវាយ៉ាងម៉េចភាសាគឺជាមតិបាយមួយប្រភេទដែលមនុស្សបង្កើតឡើងសម្រាប់ប្រើប្រាស់ក្នុងទំនាក់ទំនងប្រចាំថ្ងៃមានន័យថាជាមតិបាយសម្រាប់និយាយគ្នាសម្រាប់តាក់ទងគ្នាក្នុងជីវភាពជាថ្ងៃទៅតាមជីវភាពប្រចាំថ្ងៃទៅតាមមុខរបរផ្សេងផ្សេងគ្នាយល់គ្នាដឹងចិត្តថ្លើមគ្នាដឹងពីអារម្មណ៍ដឹងពីបំណងឡានឡាក់ចឹងនៅក្នុងនោះភាសាចែកចែងជា3នេះចង់និយាយ3ធំធំឯងសូមយកចំណុចនេះមកសរសេរកន្លែងនេះភាសាទី1ជាភាសានិយាយយើងនិយាយគ្នាដើម្បីតាក់ទងគ្នាយល់គ្នាទៅវិញទៅមកបងប្អូនសំតោះមានកាយពូផ្លូវណាទៅគោកស្ដែងអូផ្លូវទៅគោកស្ដែងនេះទៅតាមនេះតាមនេះឲ្យទៅត្រង់តិចទៅផ្លូវបាយជា2ចាំបត់ឆ្វេងគ្នាគេយល់គ្នាតាមរយៈការនិយាយចាំមានថាជាតាមរយៈជាសូជាសំឡេងមួយទៀតគឺតាមស្នាមគំនូសដែលយើងប្រាពាថាអក្រឬក៏អសគឺយើងតាក់ទោកនេះយើងយល់ចិត្តគំនិតវិញមកតាមរយៈតួអក្សរនឹងឯងតាមរយៈស្នាមគំនូសដែលមនុស្សបង្កើតតែមិនមែនជាតាមរយៈជា voice ជាសូរសំឡេងទេនេះគឺមើលឃើញអានេះគឺស្ដាប់ឮនៅមានមួយទៀតគឺភាសាដែលយើងប្រើពាក្យថាភាសាកាយវិការជាកាយវិការកាយវិការយល់គ្នាដូចគ្នាដែលគេមនុស្សគោធ្វើចឹងហ៎ចាំមានអីមិនដឹងហ៎
ដីពុនហើយគណៈគេធ្វើចេះគណៈធ្វើចេះម្ដាយកូនឬឪពុកកូនកូនម៉ែឪហើយគណៈធ្វើចេះគេអៀនគេហើយសាលោកគ្រូទៅនិយាយកាន់ទៅកូនស្រីណាអឺគេអៀនគេហើយយើងថាហេគេយើងក្បាលហើយហ្វាម៉ាក់កូនកាវិការឃើញមើលទូទួរងៃឃើញជ្រុងណាមួយនៃទូទួឃើញគេធ្វើនៅតែមកជ្រុងខាងនេះឬមកជ្រុងខាងនោះចាដឹងតែនឹងនិយាយព័ត៌មានឲ្យណាមនុស្សរូបធំនឹងនិយាយព័ត៌មានឲ្យអ្នកដែលអង្គុយមើលនឹងមើលឃើញស្ដាប់ឮនឹងជកាត់ក្រោយខ្នងអ្នកនិយាយនឹងផុសទូអសរទៀតផុសរូបភាពហើយដល់ម្នាក់មួយទៀតគាត់ជាមនុស្សគោមនុស្សមើលឃើញតែមនុស្សគោខ្លាំងគាត់មើលជ្រុងណាគាត់ឃើញគេធ្វើដែលឃើញហ្នឹងគឺធ្វើតម្រូវសម្រាប់អ្នកដែលគោថ្លង់តែប្រែភ្លឺអញ្ចឹងភាសាមានច្រើនប្រភេទបានយើងចែកមកដុំដុំតែ3បានហើយជា3សំណុំតែម្ដងគឺមួយភាសានិយាយជាសូរសំឡេង5មធ្យោបាយជាសូរសំឡេងមួយទៀតប្រើមធ្យោបាយជាតួជាស្នាមមើលឃើញមួយប្រើជាដៃជើងហ្នឹងឯងធ្វើឲ្យយល់គ្នាហើយរាល់ថ្ងៃឃើញហ្នឹងមិនធំនៅអ្នកខ្លាំងនិយាយទាំងសំឡេងដៃជើងទៅជាមួយដោយញងកំពុងនិយាយសំឡេងណាតែដៃជើងទៅជាមួយគឺធ្លាប់នេះតាក់ទងនឹងប្រភេទបបិសាអញ្ចឹងនិយាយឡើងវិញភាសាគឺជាមធ្យោបាយមួយប្រភេទដែលមនុស្សបានបង្កើតឡើងសម្រាប់ផ្លាស់ប្ដូរចិត្តគំនិតការយល់ឃើញតំណាក់ដល់ក្នុងជីវភាពជាក់ស្ដែងនៅលើគ្រប់មុខរបររកស៊ីគ្រប់មុខរបរតំណាក់ដំណងដើម្បីយល់អីពីបំណងពីក្តីប្រាថ្នារបស់ខ្លួនទៅវិញទៅមកហើយយើងចែកចែងជា3សំណុំធំធំអញ្ចឹងទៅគឺមួយជាមធ្យោបាយសូរសំឡេងមួយជាមធ្យោបាយអសរមួយជាមធ្យោបាយបែបកាយវិការនេះគឺតាក់ទងនឹងភាសាបានចេញពីភាសាទៅយើងចូលមកផ្នែកអសរហើយចាស់ចាស់ជំនាន់ដើមក៏និយាយអសរឯងអើយអញអើយណែបានរៀនអីគេទេអញអត់មានចេះអ្នកអសរទេនិយមន័យមកវារៀនអីក៏ដោយនេះដែលដែលនិយមន័យបវៀគេអសគឺជាស្នាមគំនុះអសគឺជាស្នាមគំនុះគំនុះឬបវៀអីគុះដែលមនុស្សបានបង្កើតឡើងមនុស្សជាអ្នកបង្កើតឡើងមិនមែនទេវតារុក្ខទេវតារុក្ខរៈអីទេមនុស្សជាអ្នកបង្កើតបង្កើតឡើងមកហើយគឺមាន